ចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកបកប្រយោគនៃគុលក្រីតកាលពីម្សិលមិញចាអញ្ចឹងតាមដានស្ដាប់ទាំងអស់គ្នាទី11គឺជំរុញសុខភាពកោសិកាជួយជំរុញកោសិកាចាស់ឬខូចហើយជួយជំរុញកោសិកាថ្មីដើម្បីទប់ស្កាត់កោសិកាចាស់មុនវ័យទី12មានក្លិនប្រហាក្លិនប្រហារបស់ស្លឹកក្រីជួយបំផាត់ភាពតានតឹងនិងផ្តល់ភាពស្ងប់ស្កប់ទៅកាន់ប្រព័ន្ធប្រសាទទី13អាចជួយសម្រកទម្ងន់ ជួយទៅការម្ពោះក្នុងរាងកាយនិងបង្ការការកកកាត់ខ្លាញ់ដោយជួយជំរុញដល់ប្រព័ន្ធរំលាយខ្លាញ់ឲ្យដំណើរការបានល្អទី14ការកៀកខ្លនខ្លួនជួយទប់ស្កាត់ការបង្កកើតខ្លាញ់អក្រក់ពីក្នុងរាងកាយទី15អាចបន្ធូរសម្ពាធឈាមជួយដល់វត្តឈាមឲ្យដំណើរការបានល្អដែលជាហេតុជួយសម្រួលដល់សម្ពាធឈាមទី16គឺជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារការទទួលទានតែស្លក្រាញ់មួយពេលបន្តពីអាហារពេលល្ងាចអាចជួយសម្រួលដល់ការទល់លាមកហើមពោះនិងរំលាយអាហារបានលឿនទី17គឺបំបាត់ការរលាកសន្លាក់ហើមឬក៏ស្ពឹកស្រពន់ ទី18គឺចំនួនសក់និងស្បែកក្បាលស្លឹកក្រៃសម្បូរទៅដោយវីតាមីន C និង A ព្រមទាំងជួយឲ្យរាងកាយស្រកជាតិដាច់បានល្អដែលមានសារៈសំខាន់សម្រាប់ការលូតលាស់ដល់សក់បានក្រាស់រលោងសុខភាពល្អពង្រឹងដល់សរសៃសក់ដូចបានលឿនបំបត្តិដល់ការរមាស់ឬស្បែកក្បាលនិងបំបត្តិអង្កែផងដែរទី19គឺព្យាបាលជំងឺឆ្អေါលនិងជក់ចុងនឹងហើមមានន័យថាយើងជឿកប៉ះណា 20គឺជួយដល់អ្នកម្ដាយថ្មីថ្មងសម្រាប់អ្នកម្ដាយដែលខ្សត់ទឹកដោះក្នុងការបណ្ដុះកូនឲ្យទឹកដោះស្លក្រីអាចជួយបង្កើននិងជួយដល់លំហូរទឹកដោះបានព្រមទាំងជួយការពារការឆ្លងបាក់តេរីដល់ទារកទៀតផងទោះយ៉ាងណាចំពោះស្ត្រីដែលកំពុងពោះពោះມັນគួរទទួលទានតែស្លក្រីឡើយហើយមួយគឺជួយកាត់បន្ថយការឈឺក្បាល ស្លក្រៃមានលក្ខណៈសម្បត្តិបំផាត់ការជិះចាប់ប្រែបណ្ដាមកពីការជិះក្បាលប្រកាំងនិងជិះក្បាលរយៈពេលវែងសារជាតិភីតូនុយត្រៀនដែលមាននៅក្នុងស្លក្រៃអាចជួយកម្រិតចរន្តឈាមដោយសារការជិះក្បាលជារឿយរឿយអាចបណ្ដាមកពីចរន្តឈាមខ្សោយជាពិសេសនោះចម្បូរអ្នកដែលមានចម្ងឿទឹកនោមផ្អែម22គឺពង្រាយប្រព័ន្ធការពាររាងកាយស្លក្រៃអាចផ្ដល់អត្ថប្រយោជន៍ដល់សកម្មភាពរំញោចរបស់ស៊ីតូគីនដែលមានតួនាទីក្នុងការពំណំពាកឬក៏រូបភាពរបស់កោសិកា23អាចប្រឆាំងគ្រឿងសំអាតស្បែក សាធិរបសុលក្រៃជួយលៀងសម្អាតមេរោគលើស្បែកជួយដល់ការកកស្ទះនៅរន្ធស្បែកដែលបង្កឲ្យកើតមុនជួយព្យាបាលរន្ធស្បែកនិងជួយកម្រិតជាតិប្រេងនៅលើស្បែកផងដែរទិ24គឺអាចកាត់បន្ថយរោគសញ្ញាគ្រុនក្តៅស្លក្រៃត្រូវបានគេប្រើនៅក្នុងអសុរតបុរាណដើម្បីសម្រាប់ការរិទ្ធរដាលនៃមេរោគគ្រុនក្តៅហើយព្យាបាលគ្រុនក្តៅតាមរយៈការបៃញើចាសសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានទស្សនានៅវីដេអូមួយនេះចាសជម្រាបលាបាយបាយ